ជំរាបសួរហើយក៏សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ DC និយាយទៅយើងនៅតែមានសាច់រឿងច្រើនអ្នកទាំងអស់គ្នាតែគ្រាន់ថាមួយរយៈចុងក្រោយនេះ DC គឺរវល់មែនតើអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានៅតែបន្តគ្រប់គ្រង DC តទៀតអញ្ចឹងកុំឲ្យខាតពេលវេលាអ្នកទាំងអស់គ្នាយូរយើងមកស្ដាប់សាច់រឿងថ្មី DC ហ្មងទៅអញ្ចឹងតាមសាច់រឿងមកគឺមានបរិសម្នាក់ដែលគាត់ជាជាងថតរូបហើយគាត់មានឈ្មោះថាសុភ័ក្រអ្នកទាំងអស់គ្នាហើយបើនិយាយពីចំណងចំណូលចិត្តរបស់គាត់វិញគឺគាត់ចូលចិត្តថតរូបភាពចាស់ចាស់នៅតាមផ្ទះដែលគាត់បានទៅស្នាក់នៅអីចឹងណាមានន័យថាឧទាហរណ៍ថាគាត់ទៅតំបន់ឬក៏កន្លែងកសានណាមួយលក្ខណៈថាគាត់ជួលបន្ទប់ឬក៏ជួលផ្ទះគេស្នាក់នៅវាតែងតែមានរូបថតឬក៏តែងតែមានរបស់របរចាស់ចាស់នៃម្ចាស់ផ្ទះទាំងអស់អីចឹងណាអញ្ចឹងគាត់តែងតែយកកាមេរ៉ារបស់គាត់ដើម្បីផ្ដិតយករូបភាពទាំងអស់នឹងទុកខ្ញុំអត់ដឹងថាមូលហេតុអីបានគាត់ចូលចិត្តថតអឺរូបថតឬក៏របស់របរផ្សេងផ្សេងដែលនៅក្នុងផ្ទះគេឬក៏ផ្ទះអ្នកដទៃយកមកទុកយើងអត់ដឹងពីមូលហេតុរបស់គាត់ទេតែយើងដឹងត្រឹមថានេះគឺជាចំណង់ចំណូលចិត្តរបស់គាត់អញ្ចឹងថ្ងៃមួយគាត់បានធ្វើដំណើរទៅកាន់ភូមិដាច់ស្រយាលមួយនិយាយឲ្យត្រង់ទៅគឺភូមិមួយហ្នឹងគឺអត់មាននៅក្នុង Google Map ឬក៏អត់មាននៅក្នុងផែនទីទេយើងអត់ដឹងថាភូមិមួយហ្នឹងគេអត់ដែរទៅដល់ឬក៏អ្នកដែលចាប់ទីតាំង Google Map អីគេអត់ដែរបានទៅឬក៏មិនបានជាអត់បានចុះបញ្ចូលទៅក្នុងផែនទីអីចឹងណាអញ្ចឹងនៅក្នុងភូមិហ្នឹងអាចនិយាយបានថាគឺស្ងាត់មែនទែនអ្នកទាំងអស់គ្នាគ្រាន់ថាមានមនុស្សរស់នៅធម្មតាគ្រាន់ថាបើយើងនិយាយពីស្ថានភាពឬក៏កន្លែងរស់នៅអីចឹងទៅវារៀងស្ងាត់ខុសប្លែកអីចឹងណាហើយនៅពេលដែលសុភ័ក្រគាត់ដើរទៅដល់ក្នុងភូមិមួយហ្នឹងគឺមនុស្សម្នាជាច្រើនលក្ខណៈថាមើលគាត់ក្នុងក្រសែភ្នែកមួយដែលរបៀបថាដូចដូចឆ្ងល់អីចឹងណាឡើយហ្នឹងរបៀបដូចមនុស្សចម្លែកចូលក្នុងភូមិឬក៏ចូលអីចឹងយើងតែងតែមើលឬក៏តែងតែប្រើអាក្រសែភ្នែកមួយដែលលក្ខណៈថាឆ្ងល់ចង់ដឹងថាបុគ្គលនឹងមកពីណាពីណីអីចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងហើយអឺសុភ័ក្រគាត់ក៏បានទៅស្នាក់នៅនៅផ្ទះមួយដែលផ្ទះមួយហ្នឹងគឺមានដូនចាស់ម្នាក់ដែលគាត់រស់នៅយើងអត់ដឹងថាសមាជិកគ្រួសារគាត់ទៅណាទេតែដឹងត្រឹមថាគឺគាត់នៅតែម្នាក់ឯងហើយគាត់នៅសល់បន្ទប់មួយអញ្ចឹងសុភ័ក្រក៏សម្រេចចិត្តជួលបន្ទប់បោះដូនចាស់ដើម្បីស្នាក់នៅទីនឹងមួយយប់ឬក៏ពីរយប់អីចឹងណាអញ្ចឹងនៅពេលដែលគាត់ស្នាក់នៅអ្នកទាំងអស់គ្នាយប់នោះគឺគាត់បានឃើញនៅក្នុងបន្ទប់ដែលគាត់ស្នាក់នៅនឹងគឺមានរូបថតមួយសន្លឹកដែលគេបានដាក់ព្យួរនៅលើជញ្ជាំងជាលក្ខណៈថារូបថតគ្រួសារអញ្ចឹងណាហើយក្នុងនោះគឺមានរូបដូនចាស់ហើយនឹងមានរូបក្មេងប្រុសក្មេងស្រីហើយនឹងគ្មានរូបចៅប្រុសចៅស្រី2 3នាក់អីចឹងទៅនៅក្នុងរូបថតហ្នឹងដែលលក្ខណៈថាវាមើលទៅគឺជារូបថតអឺគ្រួសារមួយអីចឹងណាតែយើងអត់ច្បាស់ថាជាគ្រួសារបកដូនចាស់ឬក៏មិនទេគ្រាន់ថាយើងពិនិត្យទៅតាមរូបភាពឬក៏រូបថតដែលបានព្យួរនៅលើជញ្ជាំងហ្នឹងគឺវាមានសមាជិកដូចខ្ញុំបានរៀបរាប់ខាងលើមុនហ្នឹងអញ្ចឹងអញ្ចឹងហើយអឺអ្នកនរគ្នាដឹងស្រាប់ហើយទម្លាប់បុសុភ័ក្រនៅពេលដែលគាត់ទៅដល់កន្លែងណាឬក៏ទៅស្នាក់នៅកន្លែងណាគាត់តែងតែថតរបស់ទាំងអស់នឹងទុកអញ្ចឹងគាត់ក៏បានទាញកាមេរ៉ារបស់គាត់ដើម្បីថតផ្ដិតយករូបរូបថតដែលបានព្យួរលើជញ្ជាំងនឹងទុកអញ្ចឹងនៅពេលដែលគាត់ថតរួចហើយអីហើយគាត់ក៏ចាប់ផ្ដើមរៀបចំកន្លែងដើម្បីសម្រាកអីចឹងទៅព្រោះដោយសារការធ្វើដំណើររបស់គាត់ឬក៏នៅពេលដែលគាត់មកដល់ទីហ្នឹងវារៀងចំណាយពេលយូរដែរអញ្ចឹងគាត់ក៏រៀងអស់កម្លាំងអីដែរអញ្ចឹងណាអញ្ចឹងក៏គាត់សម្រេចចិត្តថាអូសម្រាកដើម្បីយកកម្លាំងទុកដើរលេងថ្ងៃស្អែកអីចឹងទៅហើយការធ្វើដំណើររបស់គាត់ឬក៏ការដើរលេងរបស់គាត់ហ្នឹងគឺមិនហែឯងទេ solo again តែម្ដងអញ្ចឹងនៅពេលដែលគាត់សម្រាកបានមួយយប់គឺយប់ដំបូងគឺអត់មានបញ្ហាអីទេអ្នកនរគ្នាលក្ខណៈថាវាគេងលក់ស្រួលធម្មតាហើយដូនចាស់ក៏បានរៀបចំបាយទឹកសម្រាប់គាត់ដែរលក្ខណៈថាអានេះដូចដូចយើងទៅនៅផ្ទះគេអញ្ចឹងរបៀបថាដូចម្ចាស់ផ្ទះគេទទួល ទទួលភ្ញៀវរៀបចំបាយទឹកអីចឹងអ្នកនរគ្នាថ្មីត្បិតតាវាជាការជួលបន្ទប់តែដូនចាស់គាត់មានចិត្តល្អមែនតើគាត់បានរៀបចំអាហារពេលព្រឹកសម្រាប់ឲ្យសុភ័ក្រនៅក្នុងការបរិភោគឬក៏សោះស្រូបអីចឹងទៅហើយវិបុលគាត់មានអារម្មណ៍មួយថារៀងចម្លែកដែរតែណាមួយគាត់ពិតជាសប្បាយចិត្តមែនទែននៅពេលដែលគាត់អឺទទួលបានការផ្ដល់ជូនបែបហ្នឹងអីចឹងណាហើយគាត់ក៏រៀងមានអារម្មណ៍មួយប្លែកដែរព្រោះថាគាត់ស្នាក់នៅឬក៏ធ្លាប់ទៅគេងកន្លែងច្រើនដែរតែអត់ដែលមានម្ចាស់ផ្ទះឬក៏អត់ដែលមានណាគេម្នាក់រៀបចំប្រភេទអាហារសម្រាប់ឲ្យគាត់អញ្ចឹងទេអញ្ចឹងគាត់ពិតជា feeling លើការស្នាក់នៅមួយហ្នឹងមែនតើអញ្ចឹងដោយសារអឺវិបុលគាត់មានអារម្មណ៍មួយលក្ខណៈថាកក់ក្ដៅនៅពេលដែលគាត់នៅតំបន់ហ្នឹងឬក៏នៅផ្ទះឬក៏បន្ទប់ជួលមួយហ្នឹងវាធ្វើឲ្យគាត់ចង់នៅរយៈពេលយូរអញ្ចឹងទៅគាត់ចង់នៅដូចថាមួយថ្ងៃពីរថ្ងៃទៀតមុននឹងគាត់ចាក់ចេញទៅបន្តការដំណើរទៅមុខទៀតអញ្ចឹងទៅអញ្ចឹងមានថ្ងៃមួយអ្នកនរគ្នានៅពេលដែលគាត់ត្រឡប់មកពីលក្ខណៈថាអឺដើរលេងនៅក្បែរក្បែរនឹងហើយគាត់ក៏ចាប់ផ្ដើមចូលមកក្នុងបន្ទប់របស់គាត់តែចម្លែកថាថ្ងៃហ្នឹងគឺអត់ឃើញដូនចាស់ទេលក្ខណៈថាវិបុលក៏គាត់ឆ្ងល់ដែរតែអូគាត់គិតថាកែឡូដូនចាស់អាចនឹងមានធរៈឬក៏ទៅណាទៅណីនៅក្បែរក្បែរនេះអញ្ចឹងទៅអញ្ចឹងគាត់ក៏សម្រេចចូលទៅក្នុងបន្ទប់របស់គាត់ដើម្បីគេងធម្មតាអញ្ចឹងនៅពេលដែលគាត់គេងគាត់មានអារម្មណ៍មួយថាវាដូចអស់កម្លាំងអីចឹងណាអញ្ចឹងវាធ្វើឲ្យគាត់ដាក់ក្បាលដល់ខ្នើយគឺដេកលក់យកតែម្ដងអ្នកទាំងគ្នាលក្ខណៈថាមនុស្សហត់ណាអញ្ចឹងគ្រាន់តែក្បាលដល់ខ្នើយគឺដេកលក់ឈឹងតែម្ដងអញ្ចឹងនៅពេលដែលគាត់ដេកលក់ហើយលក្ខណៈថាមកសវៈក្រោយមកគាត់លក្ខណៈថាគាត់ដូចរៀងភ្ញាក់ពីការគេងរបស់គាត់តែនៅពេលដែលគាត់ភ្ញាក់គឺយ៉ាវាពាក់កណ្ដាលត្រៀតបាត់ហើយអ្នកទាំងគ្នាអញ្ចឹងសុភ័ក្រក៏ងើបថាប្រុងនឹងចាញ់ទៅរកអីញ៉ាំអីចឹងតែដោយសារគាត់គិតថាវាយប់ហើយហើយណាមួយគាត់អត់គួរចេញចូលលក្ខណៈថាចេញចូលផ្ទះអឺដូនចាស់ឬក៏បន្ទប់ដែលគាត់នៅនឹងពេលយប់ទេយើងអាចនិយាយបានថាគាត់គាត់ខ្លាចលក្ខណៈថារំខានដល់ដូនចាស់សម្រានអីចឹងអញ្ចឹងគាត់ក៏អឺមិនអីទេក៏បន្តការគេងរបស់គាត់តទៀតទៅអញ្ចឹងនៅពេលដែលគាត់គេងបានប្រហែលជាខ្ទង់2 3ម៉ោងក្រោយមកទៀតគាត់ស្រាប់តែឮសលេងលក្ខណៈថាឮសលេងក្រេះក្រោះក្រេះក្រោះនៅក្បែរអញ្ជាងដល់ពេលគាត់ដើរទៅមើលអាកន្លែងរូបថតដែលគាត់បានថតហើយនឹងរូបថតដែលបានដាក់ព្យួរនៅកន្លែងជាងដែលគាត់គេងនឹងអ្នកនរគ្នាគាត់មើលទៅគឺវាមានលក្ខណៈចម្លែកមួយថងថារូបថតហ្នឹងដូចអឺខ្ញុំបាននិយាយមុននឹងអញ្ចឹងគឺរូបថតហ្នឹងគឺមានរូបដូនចាស់និងរូបក្មេងប្រុសក្មេងស្រីអីចឹងទៅលក្ខណៈថាគាត់ដើរកាត់រូបថតហ្នឹងគឺគាត់មានអារម្មណ៍ថាអ្នកនៅក្នុងរូបថតហ្នឹងគឺតាមមើលគាត់អ្នកនរគ្នារបៀបថារូបថតវាធម្មតាតែនៅពេលដែលយើងដើរកាត់យើងមានអារម្មណ៍ថាកសែភ្នែកអ្នកនៅក្នុងរូបថតទាំងអស់ហ្នឹងសម្លឹងមើលគាត់គ្រប់គ្រប់ជំហាននៃគាត់ដើរអញ្ចឹងមានន័យថាគាត់គាត់ដើរទៅខាងណាក៏ភ្នែកនឹងសម្លឹងមើលទៅគាត់គាត់ងាកទៅខាងណាក៏ភ្នែកនឹងងាកទៅតាមគាត់លក្ខណៈអញ្ចឹងណាអាហ្នឹងអ្នកអ្នកតគ្នាធ្លាប់មានអារម្មណ៍បែបហ្នឹងអត់បើ DC អាសាមែនតើនៅពេលដែលឃើញរូបអីមួយចឹងទៅមានអារម្មណ៍ថានៅពេលយើងដើរទៅរូបហ្នឹងដូចសម្លឹងមើលមើលយើងអត់ដាក់ភ្នែកសោះតែវាជារូបថតទេចង់និយាយចឹងណាតែសុភ័ក្រគឺគាត់មានអារម្មណ៍បែបហ្នឹងអ្នកនរគ្នាហើយអារម្មណ៍មួយហ្នឹងណាអឺតាមពិតទៅវាមានតាំងពីពេលដែលគាត់ចូលមកគេងនៅបន្ទប់នឹងដំបូងនៅពេលដែលគាត់ឃើញរូបភាពនឹងដំបូងតែគ្រាន់ថាគាត់លក្ខណៈថាគាត់គិតថាអូវាគ្រាន់តែជារូបថតដូច DC និយាយមុននឹងអញ្ចឹងតែដល់ពេលយូរយូរទៅវាវាលក្ខណៈអត់តែប្លែកទៅប្លែកទៅលក្ខណៈថានៅពេលដែលគាត់ដើរទៅណាក៏រូបថតនឹងសម្លឹងមើលគាត់ដែរអញ្ចឹងវាធ្វើឲ្យគាត់ដូចដូចត្រង់រៀងភ័យអញ្ចឹងណាអញ្ចឹងដោយសារអឺគាត់ភ័យខ្លាចពេកគាត់ក៏យកអាកសែងហ្នឹងយកទៅគ្របពីលើរូបថតហ្នឹងមានន័យថាកុំឲ្យសម្លឹងមើលគាត់គេងឬក៏ពេលដែលគាត់ងើបដើរទៅណាទៅណីអីចឹងណាលក្ខណៈអញ្ចឹងណាអ អញ្ចឹងគាត់ក៏យកកសែងនឹងយកទៅគ្របអញ្ចឹងទៅអញ្ចឹងគាត់ក៏ត្រឡប់មកគេងវិញធម្មតានៅពេលដែលគាត់គេងអ្នកនរគ្នាគាត់ចាប់ផ្ដើមឮសលេងឮសលេងរបៀបថាមនុស្សជជែកគ្នាអីចឹងហើយទាំងជាក់ស្ដែងណាអ្នកនរគ្នាផ្ទះដែលគាត់ស្នាក់នៅហ្នឹងគឺមានតាបន្ទប់ចង់និយាយថាផ្ទះដូនចាស់ហ្នឹងគឺមានតែបន្ទប់មួយទេដែលគាត់ស្នាក់នៅហ្នឹងអញ្ចឹងមានន័យថាបន្ទប់ដែលគាត់គេងហ្នឹងគឺជាបន្ទប់ទី1បន្ទាប់ពីបន្ទប់របស់ដូនចាស់អញ្ចឹងទៅអញ្ចឹងអូយើងអាចនិយាយបានថាក្នុងក្នុងផ្ទះហ្នឹងគឺមានតែបន្ទប់ពីរទេបន្ទប់ដូនចាស់ហើយនិងបន្ទប់របស់សុភ័ក្រដែលគាត់កំពុងគេងហ្នឹងតែគាត់ចម្លែកត្រង់ថាមិនបានគាត់ឮសលេងរបៀបថាមនុស្សជជែកគ្នាហើយរបៀបថាជជែកគ្នាខ្សឹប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 អីចឹងវាធ្វើឲ្យគាត់ព្រឺសបល់មែនតើមុនដំបូងសលេងហ្នឹងលក្ខណៈថាយូរយូរឮម្ដងឯងតែបន្ទាប់ពីគាត់ផ្ទៀងតិចស្ដាប់ទៅវាកាន់តែឮច្បាស់ទៅច្បាស់ទៅដែលជាហេតុធ្វើឲ្យគាត់ឆ្ងល់ថាសលេងហ្នឹងចេញមកពីប្រភពណាអញ្ចឹងគាត់ក៏ខំប្រឹងផ្ទៀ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 ងស្ដាប់ស្ដាប់ចុះឡើងចុះឡើងសលេងហ្នឹងគឺលេចចេញពីអញ្ជាំងនៅក្រោយរូបថតដែលគាត់បានយកកសែងយកទៅគ្របហ្នឹងអញ្ចឹងគាត់ក៏ងើបទៅហើយដាក់តិចហ្នឹងនៅផ្អឹបអញ្ជាំងដើម្បីស្ដាប់អញ្ចឹងនៅពេលដែលគាត់ដាក់ទៅវាអត់ឮសលេងអីទេអ្នកនរគ្នាតែនៅពេលដែលគាត់ដកតិចរបស់គាត់ចេញពីអញ្ជាំងវិញវានៅតែឮសលេងរបៀបខ្សឹបខ្សឹបខ្សឹបតែសលេងហ្នឹងយើងស្ដាប់អត់បានទេថាគេកំពុងនិយាយពីអីហើយវាបកគាត់ចម្លែកចិត្តមែនតើគាត់ថាមិនបានយប់ស្ងាត់ទាំងកតាធៀបបែបហ្នឹងហើយនៅមានមនុស្សជជែកគ្នាឬក៏និយាយគ្នាអញ្ចឹងទៀតតើគេចង់និយាយពីអីអីចឹងណាហើយវាពិតជារំខានអារម្មណ៍គាត់មែនតើខ្ញុំយល់អារម្មណ៍មួយហ្នឹងនៅពេលដែលយើងគេងយើងអីចឹងទៅនៅពេលដែលយើងឮសលេងអីមួយវាធ្វើឲ្យយើងដូចថាវារំខានអារម្មណ៍របស់យើងធ្វើឲ្យយើងគេងអត់លក់អីចឹងអញ្ចឹងវិបគាត់នៅតែព្យាយាមដើរលក្ខណៈថាដើរស្ដាប់ទៅតាមអញ្ជាំងដែលអញ្ជាំងបន្ទប់របស់គាត់ហ្នឹងតែវាអត់មានឮសលេងណាមួយដែលយើងគិតថាអូវាចេញពីប្រភពមួយនេះចេញពីប្រភពមួយនោះគឺវាអត់មានទេតែធ្វើនិយាយចឹងនៅពេលដែលគាត់ឈប់ផ្ទៀងតិចស្ដាប់វាឮបន្តទៀតដល់ពេលអញ្ចឹងវិបលក៏ទៅបើកអាកសែងនៃរូបថតដែលគាត់បានគ្របនឹងអ្នកនរគ្នានៅពេលដែលគាត់បើកកសែងនឹងចេញមកវិញអ្នកនរគ្នាដឹងឃើញអីអត់គឺក្នុងរូបថតហ្នឹងគឺអត់មានមនុស្សទេអ្នកនរគ្នាលក្ខណៈថាដំបូងឡើយរូបថតហ្នឹងគឺមានរូបដូនចាស់មានរូបមនុស្សប្រុសមានរូបមនុស្សស្រីមានរូបក្មេងប្រុសមានរូបក្មេងស្រីដែលជាលក្ខណៈថារូបគ្រួសារអញ្ចឹងរូបគ្រួសាររបស់ដូនចាស់អញ្ចឹងតែនៅពេលដែលគាត់ដកកសែងចេញមកมันមាននរណាម្នាក់នៅក្នុងរូបថតនឹងទេសល់តែកៅអីលក្ខណៈថាសល់តែកៅអីនៅក្នុងរូបថតអីចឹងរបៀបថារូបថតហ្នឹងគឺរូបដូនចាស់អង្គុយកៅអីចឹងទៅមានមនុស្សប្រុសមនុស្សស្រីឈរអមពីក្រោយហើយនឹងរូបក្មេងប្រុសក្មេងស្រីឈរអមអីចឹងទៅអាហ្នឹងលក្ខណៈដូចរូបគ្រួសារដែលគេថតទុកជាអនុស្សាវរីយ៍អញ្ចឹងតែលើកហ្នឹងគឺអត់មានឃើញអីទាំងអស់នៅក្នុងរូបថតមានតែកៅអីហើយនឹងរូបអញ្ជាំងអីចឹងទៅបាត់មនុស្សអស់លីងនៅក្នុងរូបថតដែលជាហេតុធ្វើឲ្យលក្ខណៈថាសុភ័ក្រគាត់ចាប់ផ្ដើមភ័យដែរម្លងគាត់ឆ្ងល់ថាអីមិនបានបាត់បាត់រូបមនុស្សទៅណាអស់ហើយនៅក្នុងរូបថតហ្នឹងដល់ពេលអញ្ចឹងគាត់ក៏ទាញអាកាមេរ៉ារបស់គាត់ហ្នឹងមកឆែកមើលរូបដែលគាត់បានថតដល់ពេលដែលគាត់ចូលមកដំបូងអញ្ចឹងណានៅពេលដែលគាត់ឆែកមើលអារូបហ្នឹងណាអ្នកនរគ្នាដឹងតែគាត់ឃើញអីមកតង់ទៀតអត់គឺគាត់ឃើញរូបហ្នឹងមានមនុស្សធម្មតាប៉ុន្តែចម្លែកត្រង់ថាគឺមានរូបគាត់នៅក្នុងនឹងដែរអ្នកនរគ្នាវាធ្វើឲ្យសុភ័ក្រគាត់ភ័យហើយគាត់ប្លែកចិត្តមែនទែនគាត់ថាមិនបានមិនបានទៅមានរូបគាត់នៅក្នុងនឹងអីចឹងហើយគាត់ឆ្ងល់មែនទែនហើយលក្ខណៈថាគាត់កំពុងតែស្លង់នៅការពិនិត្យមើលរូបភាពនៅក្នុងកាមេរ៉ារបស់គាត់នឹងហើយគាត់នៅតែគិតពីនេះពីនោះពីនេះពីនោះអីចឹងទៅលក្ខណៈថាគាត់អត់បានចាប់អារម្មណ៍លើលើរឿងអីទាំងអស់ដល់ពេលមកសបកក្រោយមកគាត់មានអារម្មណ៍ថាដូចមានអារបៀបខ្យល់ត្រជាក់ជាមកដោយរបៀប ខ្យល់ជាក់ជាក់មកនេះកញ្ចឹងកគាត់របៀបដូចមានណាគេម្នាក់នៅពីក្រោយដកដង្ហើមស៊ីកសតស៊ីកសតធ្វើឲ្យករបស់គាត់លហើយអញ្ចឹងអញ្ចឹងគាត់គោចាប់ផ្ដើមងាកងាកក្រោយមើលអ្នកនរគ្នាអញ្ចឹងនៅពេលដែលគាត់ងាកក្រោយមើលគឺឃើញចង់និយាយថាគឺឃើញដូនចាស់នៅឈរពីក្រោយអ្នកនរគ្នាអូខ្ញុំមានអារម្មណ៍ថាខ្ញុំដូចនេះដល់ហើយលក្ខណៈថានៅពេលដែលគាត់ឃើញដូនចាស់គាត់ភ្ញាក់គាត់ភ្ញាក់ព្រឺតមកឲ្យគាត់ភ្ញាក់ហើយលក្ខណៈថាដូនចាស់គាត់ឈរនៅកន្លែងងងឹតវាធ្វើឲ្យសុភ័ក្រគឺមើលមើលមុខដូនចាស់អត់ច្បាស់ទេដល់ពេលដូនចាស់គាត់ភ្ញាក់ហើយគាត់ក៏ស្រែកសួរថាអូមិនបានដូនចាស់នៅមកនៅក្នុងបន្ទប់គាត់អញ្ចឹងដូនចាស់មានរឿងអីមែនហើយដូនចាស់ហ្នឹងគឺអត់និយាយអីទាំងអស់អ្នកនរគ្នានៅឈរថ្មឹងតែម្ដងហើយឈរហ្នឹងដូចខ្ញុំនិយាយអញ្ចឹងគឺឈរនៅអាកន្លែងងងឹតអញ្ចឹងវាធ្វើឲ្យសុភ័ក្រមើលទៅរបៀបថាដូចសមោសមោហើយគាត់ខ្លាចមែនទែនដល់ពេលអញ្ចឹងគាត់ក៏ព្យាយាមសវេសវារកកុងតាក់អឺដែលនៅជាប់អញ្ចឹងដើម្បីបើកភ្លើងក្នុងបន្ទប់អីចឹងណាតែចង់និយាយថាវារកអាកុងតាក់បើកភ្លើងនឹងរកអត់ឃើញទៀតអ្នកនរគ្នាដល់ពេលគាត់កំពុងតែស្ទាបស្ទាបស្ទាបតាមអញ្ចឹងហ្នឹងដូនចាស់ហ្នឹងក៏អង្កលខ្លួនបន្តិចម្ដងបន្តិចម្ដងមកកាន់គាត់វាធ្វើឲ្យគាត់ណាស់ថាអារម្មណ៍របស់គាត់ពេលហ្នឹងគឺហោះហើរតែម្ដងភ័យក៏ភ័យខ្លាចក៏ខ្លាចហើយគាត់គិតតែនិយាយថាដូនចាស់មិនបានមិនបានដើរមករកគាត់ចឹងមានមានរឿងអីមានរឿងអីចឹងទៅអញ្ចឹងនៅពេលដែលដូនចាស់គាត់ព្យាយាមដើរបន្តិចម្ដងបន្តិចម្ដងមកកាន់សុភ័ក្រលក្ខណៈថាវាមកដល់ចំណុចមួយដែលមានពលឺចាំងចូលមកមកបន្តិចអីចឹងណាអញ្ចឹងអាពលឺហ្នឹងនៅពេលដែលដូនចាស់ដើរមកលក្ខណៈថាវាចាំងចំផ្ទៃមុខរបស់គាត់វាធ្វើឲ្យសុភ័ក្រអាចមើលឃើញមុខរបស់ដូនចាស់ច្បាស់អ្នកនរគ្នាតែចង់និយាយថានៅពេលដែលសុភ័ក្រគាត់មើលឃើញមុខដូនចាស់ហើយរឹតតភ័យមកតង់ទៀតអ្នកនរគ្នាអ្នកនរគ្នាដឹងគាត់ឃើញមុខដូនចាស់មិនអត់គឺមុខដូនចាស់នោះឡើងខ្មៅតែម្ដងថាខ្មៅខ្មៅយកតែមែនតែនណាឲ្យមួយវិញទៀតអ្នកនរគ្នាមុខដូនចាស់គឺអត់មានភ្នែកទេអ្នកនរគ្នាឲ្យច្រមុះក៏អត់មានមាត់ក៏អត់មានហើយបើយើងនិយាយពីអាផ្ទៃមុខផ្ទៃមុខរបស់ដូនចាស់របៀបរបៀបដូចត្រូវដូចត្រូវភ្លើងឆេះឆេះរោហើយវាធ្វើឲ្យសុភ័ក្រគឺគឺខ្លាចខ្លាចមែនទែនគាត់ខ្លាចគាត់ស្រែកផងអីផងហើយបើយើងនិយាយពីសំឡេងស្រែករបស់គាត់វិញណាគឺស្រែកខ្លាំងមែនទែនអ្នកនរគ្នាដឹងស្រាប់ហើយនៅពេលដែលយើងនៅក្នុងបន្ទប់ហើយយើងព្យាយាមស្រែកគឺវាមិនលាន់ខ្លាំងអ្នកនរគ្នាទៅអត់អញ្ចឹងគឺគាត់ស្រែកស្រែកយកតែមែនទែនហើយដូនចាស់ក៏បញ្ចេញសលេងថាអឺឈប់ឈប់ស្រែកអាចៅអាចៅឯងជាអ្នកថតរូបត្រូវឯងគឺគាត់និយាយបែបបែបសតុនហើយមួយមួយសើសើរបៀបដូចណាយើងយើងអាចនិយាយបានថាគាត់គាត់ជាមនុស្សចាស់អញ្ចឹងឯងគាត់និយាយបែបហ្នឹងតែអាសលេងឬក៏អាសកម្មភាពរបស់គាត់វាលើសពីអាមនុស្សចាស់ទៀតណាវាមួយមួយវាសើសើវាស្រាស្រាណាអ្នកនរគ្នាហើយល្វើយល្វើយវាធ្វើឲ្យសុភ័ក្រលក្ខណៈថាគាត់ខ្លាចខ្លាចមែនទែនហើយដូនចាស់ក៏គាត់និយាយថាអឺអូនឯងឬក៏ក្មួយឯងជាអ្នកថតរូបត្រូវអត់អញ្ចឹងក្មួយឯងអាចជួយថតរូបមកស្លឹកទៀតឲ្យឲ្យយាយបានទេព្រោះដោយសាររូបរូបហ្នឹងវារៀងចាស់ហើយថតយូរហើយហើយក្មួយឯងក៏ឃើញដែរថាវាមានសភាពដូចថាស្លេកស្លាំងអីចឹងទៅអញ្ចឹងអ្នកនរគ្នាដឹងហើយអាប្រភេទរូបចាស់ចាស់វាអត់ស្អាតដូចយើងរូបថតភ្លាមភ្លាមឬក៏រូបឥឡូវដែលគេមានការ design ឬក៏ edit អីចឹងទៅអញ្ចឹងគាត់ក៏សុំឲ្យសុភ័ក្រហ្នឹងជួយថតជួយថតឲ្យឲ្យគាត់ម្ដងទៀតអីចឹងណាឲ្យសុភ័ក្រគ្រាន់តែលឺបែបហ្នឹងអ្នកនរគ្នាគាត់ព្យាយាមរត់ទៅកន្លែងទ្វារដើម្បីបើកចេញតែចង់និយាយថាបើកអត់បានទេអ្នកនរគ្នាគឺមានអាកលឹះទ្វារកលឹះប្អួចនៅក្នុងបន្ទប់ដែលគាត់គេងហ្នឹងគឺបិទចិត្តតែម្ដងហើយដូនចាស់ហ្នឹងគឺនៅតែនិយាយពាក្យហ្នឹងថាក្មួយអើយជួយថតរូបជួយថតរូបអឺឲ្យអ៊ំថ្មីមករូបនឹងចាស់ហើយ អាចអាចជួយថតមកប៉ុសអីទៀតបានទេព្រោះក្មួយឯងជាអ្នកថតរូបអីចឹងទៅហើយដល់ពេលវិបលគាត់ភ័យគាត់ស្លន់គាត់រច្រកចេញច្រកចូលអីអត់ឃើញហ្នឹងអ្នកនរគ្នាគាត់ក៏សម្រាយកទូរស័ព្ទរបស់គាត់យកមកលក្ខណៈថាចង់ call ទេហៅណាគេម្នាក់អីចឹងណានៅពេលដែលគាត់ដកទូរស័ព្ទគាត់យកមក call អ្នកនរគ្នាគាត់គ្រាន់តែចុចភ្លាមគឺបង្ហាញអារូបដែលគាត់បានថតលើអញ្ចឹងនឹងប្រយតែលក្ខណៈថាវាវាមិនទៅបង្ហាញអីផ្សេងលក្ខណៈថាគ្រាន់តែយើងដោះសោមកវាបង្ហាញរូបនឹងឲ្យយើងឃើញហ្មងហើយក្នុងរូបនឹងទៀតអ្នកនរគ្នាកាន់តែចម្លែកមកតង់ទៀតអ្នកនរគ្នាដឹងថាមិនអត់គឺក្នុងរូបរបស់ដូនចាស់ហ្នឹងគឺមានរូបវិបលអះសំទោសអ្នកនរគ្នាគឺមានរូបសុភ័ក្រម្នាក់ទៀតនៅក្នុងនឹងដែលឈរនៅពីក្រោយរូបអឺរូបដូនចាស់ហ្នឹងលក្ខណៈថាដូចវិបលជាសមាជិកគ្រួសារនឹងម្នាក់ទៀតអីចឹងនៅក្នុងនឹងគ្រាន់ថាបើយើងនិយាយពីរូបរបស់រូបរបស់សុភ័ក្រគឺមានទឹកមុខលក្ខណៈថាភ័យខ្លាចដៃកាន់អាកាមេរ៉ានឹងជាប់អីចឹងគឺគឺភ័យភ័យយកតែមែនតើណាក្នុងរូបរូបដែលគាត់បានឃើញនៅក្នុងទូរស័ព្ទនឹងហើយបន្ទាប់ពីហេតុការណ៍នៅក្នុងយប់នឹងមកយើងអត់ដឹងថានឹងមានរឿងអីកើតឡើងទៀតទេគ្រាន់តែដឹងថាព្រឹកឡើងអ្នកភូមិដែលនៅក្បែរក្បែរនឹងឬក៏អ្នកអឺដែលគេរស់នៅជាប់ផ្ទះរបស់ដូនចាស់ហ្នឹងគេក៏ឃើញដូនចាស់គាត់ដូចរាល់ដងចឹងគាត់អង្គុយឬក៏រៀបចំទុកដាក់ផ្ទះសវែងជូតនេះជូតនោះអីចឹងទៅគ្រាន់តែគេបង្ហាញឲ្យយើងឃើញប្លង់មួយអ្នកនរគ្នាដឹងប្លង់មិនអត់គឺដូនចាស់កំពុងតែជូតរូបថតដែលគាត់បានព្យួរនៅលើអញ្ជាំងហ្នឹងហើយក្នុងរូបថតហ្នឹងគឺមានរូបសុភ័ក្រនៅក្នុងហ្នឹងដែរអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាឆ្ងល់ហើយដល់ថាមានរឿងអីកើតឡើងហើយមិនបានទៅជាមានរូបសុភ័ក្រនៅក្នុងនឹងដែរអញ្ចឹងខ្ញុំមកដឹងថាគួរប្រាប់អ្នកនរគ្នាមិនទេតែខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់នឹងដឹងថាមានរឿងអីកើតឡើងចំពោះសុភ័ក្រអញ្ចឹង OK អ្នកនរគ្នាសាច់រឿងយើងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងដឹងចម្លើយហើយអត់ចាំបាច់ DC ត្រូវប្រាប់ទេហើយបើអ្នកនរគ្នាដឹងហើយ OK ជួយតម្លាក់នៅក្នុង comment ឲ្យ DC បានឃើញផងព្រោះ DC ក៏ចង់ដឹងពីចំណាប់អារម្មណ៍របស់អ្នកនរគ្នាដែរអញ្ចឹងអត់អីទេអ្នកនរគ្នាជាចុងក្រោយយើងមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាដែលបានស្ដាប់សាច់រឿង DC តាំងពីដើមរហូតដល់ចប់ហើយយើងនឹងជួបគ្នានៅរឿងបន្ទាប់ទៀតអ្នកនរគ្នាដោយ DC និយាយអញ្ចឹងគឺ DC នៅមានរឿងច្រើនទៀតអ្នកនរគ្នាដែល DC អត់ទាន់អឺបានប្រាប់ឲ្យអ្នកនរគ្នាបានឃើញអញ្ចឹងយើងនឹងជួបគ្នានៅសាច់រឿងថ្មីថ្មីបន្តទៀតអញ្ចឹងកុំភ្លេចជួយ like ជួយ share និង follow page ហើយនិង subscribe channel YouTube DC ម្នាក់មួយទៅដើម្បីជាកម្លាំងចិត្តឲ្យ DC បានធ្វើវីដេអូបន្តបន្តទៀតអីចឹងណាអញ្ចឹងអត់អីទេអ្នកនរគ្នាចេញពី DC ទៅគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយ bye bye.